ចំនួនអ្នកស្លាប់ក្នុងគ្រោះទឹកជំនន់ប្រទេសប្រេស៊ីលកើនឡើងប្រមាណ106នាក់និងខណៈបាត់ខ្លួន10នាក់ស្លាក់ក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក អាញាធរនៅក្នុងប្រទេសប្រេស៊ីលនៅថ្ងៃអង្គារសប្តាហ៍នេះបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារគ្រោះទឹកជំនន់បង្កឡើងដោយភ្លៀងខ្លាំងនៅឯតំបន់ប៉ៃអេសាននៃប្រទេសបានកើតដល់106នាក់និងដប់អ្នកផ្សេងទៀតកំពុងបាត់ខ្លួននៅឡើយទីបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃពុធទី1ខែមិថុនាឆ្នាំ2022បើតាមអភិបាលរដ្ឋពេលនាំបុយកូលោកប៉ៅឡូកាមេរ៉ាបច្ចុប្បន្នអតិភិបចម្បងរបស់
ហើយរហូតតតែរកឃើញអ្នកដែលបាត់ខ្លួនទាំងអស់ហើយនេះគឺជាអត្តពលចម្បងនៅពេលនេះគូបញ្ជាក់ថាបើតាមអាជ្ញាធរអូតូនីយមប្រេស៊ីលភ្លៀងធ្លាក់ខ្លាំងនៅក្នុងទឹកជំនន់អាចនឹងបន្តកើតមាននៅក្នុងរដ្ឋពេលណាមួយគូជាពិសេសនៅក្នុងរដ្ឋធានីរេស៊ីហ្វេនៃរដ្ឋមួយនេះតែម្ដង ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អ